កីឡាគោគោមកតាមគោនេះគឺការពួតមកផ្ទះកីឡាមកសុំបាទពីស្រុកមានសាងជាមួយនឹងចំចៃមីអូយបាទមានសាងកីឡាគោដូចតាមមើលទៅកពួតគោមកគាត់ទៅគោគោមកនៅមេសាបាទកពួរគាត់ពោះពោះចាំមើលការលេងយ៉ាងម៉េចដែរនេះគឺជាបាល់ highlight បាទប្រូទីតាំងបាទយើងរើមើលប្រិមិត្តរបស់យើងបាទតាមទស្សនាបាទមកច្រើនណាស់បាទយើងរើមើលប្រិមិត្តយើងមួយណាមកនារីទៅប្រុសស្អាតណាមួយមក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 
បើនេះជាការប្រកួតបាល់ទះរវាងស្រុកមេសាងជាមួយនឹងស្រុកកំចាយមីបាយសន្តានពណ៌តក្រូចហ្នឹងគឺស្រុកកំចាយមីហើយសន្តានពណ៌សគឺស្រុកមេសាងបាល់នេះការប្រកួតចាប់ផ្ដើមសេវាដំបូងចេញពីបាទស្រុកមេសាងចូលកញ្ញាលេខ6ប៉ះឲ្យលេខ7ជាប់បាំងណែនមករອບនេះបាទប្រិយមិត្តខាងមេសាងមកហូកញ្ជ្រៀវឲ្យពេលនេះបាល់នេះសេវាបេចេញពីស្រុកមេសាងមករອບទៀតចូលថ្នល់លេខ6ចាប់ល្អណាស់បាទស្ទើរបន្តជាប់បាំងណែនតែម្ដងបាទយើងឃើញថាមេសាងឬហូច្រើនណាបាទមកក្រុមនេះចូលប្រញាំរៀងស្ទើរបន្តិចបាទសើមួយឲ្យលេខ7បាញ់បញ្ចូលយើបានឱកាសពីមេសាងមកចេញក្រៅប្រិមិត្តច្រើនណាស់ដែរហូលើបាំងណោបាទលើបាំងអូខេបាទឥឡូវនេះមានសាងបន្ទុក4ហើយបាទ4ទល់1មួយចូលថ្នាក់មកក្របនេះកែឲ្យលេខ7ជាប់បាំងណែនមកជាប់បាំងណែនប្រិមិត្តហូខ្លាបងប្អូនអើយបាទអធិប្បាយមិនលឺទេបាទប្រិមិត្តហូខ្លាបាទសេវាមកគ្រប់នេះចេញពីបាទសុខមេសាម៉ូវេមកទៅហើយបាទម៉ូវេមកទៅហើយមកត្រៀមសេវាវិញចេញពីមេសាងចូលកញ្ញាលេខ12ក្រុមនេះឲ្យលេខ12អូបាគូនេះបាគូនេះពិតជាល្អមើលបាអូតាំងពីចុងម៉ោងអីហូតាំងពីដើមម៉ោងបាមេសាងក៏ប្រិយមិត្តច្រើនបាកំចាយមីក៏ប្រិយមិត្តច្រើនមកក្រុមនេះឲ្យមេសាងYeah!
ះដៃបាទហានតបាទបាល់នេះអត់ប៉ះដៃទេអំក្រុមនេះឯងឃើញប្រិយមិត្តរបស់យើងបាទហូច្រើនណាស់បាទប្រិយមិត្តដែលគាំទ្រមេសាងអំចាយមីមេសាងអំចាយមីបាទតើទៀតហើយបាទជួថ្នាក់មួយនេះមួយក្រុមនេះឲ្យជាប់បាំងបាត់ទៅហើយបាទជាប់បាំងបាត់ទៅហើយលោមើគូនេះលោមើតែអីឡេមើតាមកាមើតាមកាមកបន្ទូមក8ទៅនឹង7មកបញ្ចូលមកមួយនេះខ្លៃខ្លៃមកមីឡេទល់នឹង7បាទមេសាង9ហើយបោះយកបានពីលេបានសេវាវិញចេញពីបាទស្រុកបាទកំចៃមីមកក្រុមមេសាងរលាក់បាទមកនេះរលាក់បាទរលាក់មួយនេះចូលបាទមកក្រុមនេះចាក់ឲ្យលេខ1បាទបាទបន្ទូ11ទៅនឹង8ហើយបាទទៅ2ទៅនឹង8បាទសូមសម្រាប់បច្ចេកទេសបាទចូលដល់ការប្រកួតវិញបាទសេវាវាចេញពីស្រុកមេសាងចូលថ្នាក់មកក្របនេះប៉ះឲ្យលេខ12បាទលេខ12
បាចេញពីស្រុកមេសាងមួយនេះឲ្យកញ្ចែមៀលេខ10បាមេសាងមកមុខបាទទៀតហើយបាទ13ទៅនឹង8មួយនេះមកកែបចូលឱកាសពីស្រុកមេសាងមេសាងបោះបោះពីបោះសេវាចូលមកលេខ3លេខ11ប៉ះហើយមានលេខ10យកបានពីមេសាងលេខ9ក្រោយលេខ1បោះលេខធ្ងន់ធ្ងន់ណាស់មករកមិញបាទធ្ងន់ធ្ងន់មែនតើបាទធ្ងន់ធ្ងន់ណាស់បាទបបាក់តាមេសាងហើយបាទមេសាងលោនេះបាទមួយនេះលេខ10លេខ10ព្រោះបន្តិចបិលេបាទបិលេចេញក្រៅបាត់ទៅហើយបារាប់បាំងតមួយនេះចូលកញ្ញាលេខ3បាទប៉ោយលេខ10លេខ10អាយ៉ាមេសាមកគ្រាប់ទេធ្ងន់ណាស់មកគ្រាប់នេះលេខ10កែបញ្ចូលយកបានឱកាសពីមួយទៀតទេអូបាទធ្វើបានល្អមែនតើបាទសូមសម្រាប់បច្ចេកទេសបាទចូលមកដល់ការប្រកួតបន្តបាទសម្រាប់ចេញពីស្រុកមេសាងចូលថ្នាក់លេខ3ហើយនេះលេខ5បាទតែមិនទេយកបានពីកីឡាករលេខ11លេខ7បាទសូវេឡូបាទ
ចេញក្រៅបាទចិត្តស្អីបាទបន្ទុក22ហើយបាទ22ទៅ14ចេញក្រៅបាទពីមេសាងបាទចេញក្រៅសបាចេញពីស្រុកកំចាយមានមួយទៀតបោះឥឡូវស្រុកកំចាយមានសូមសម្រាប់បច្ចេកទេសបន្តិចបាទឥឡូវនេះនៅក្នុងសិតទី1បាទជ័យជំនះបានទៅខាងស្រុកមេសាងបាទដោយពិន្ទុ22ទល់នឹង18